សម្ដេចហ៊ុនសែនបានប៉ាន់ស្មានថាថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីក្នុងរង្វង់3ខែខាងមុខខ្លឹមសារទាំងស្រុងរបស់សម្ដេចហ៊ុនសែនការបង្ហោះរបស់ខ្ញុំថ្ងៃនេះចង់ដឹងថាពួកចៅឈ្លានពានវាចូលមករំខាន Facebook របៀបណាខ្លះតាមរយៈការចូលមករំខានយើងអាចវាយតម្លៃបានថាមានការចាត់តាំងយ៉ាងច្បាស់ពីមេដឹកនាំនៅក្រុងបាងកកដើម្បីចូលមករំខានការបង្កហេតុមិនមែនគ្រាន់តែធ្វើការឈ្លានពានទឹកដីទេសូម្បីតែ Facebook ក៏វាមករំខានដែររឿងនេះយើងអាចវាយតម្លៃបានគឺពួកគេកំពុងទេពីចំនួនផ្ទៃក្នុងមកជាចំនួនជាមួយកម្ពុជាទៅវិញតែទោះពួកអ្នកប្រឹងដល់កម្រិតណាក៏ចំនួនដល់តាមអំណាចមិនអាចរលត់បានដែរតាមការស្មានរបស់ខ្ញុំថៃនឹងមាននាយករដ្ឋមន្ត្រីថ្មីក្នុងរង្វង់3ខែខាងមុខហើយខ្ញុំក៏អាចដឹងមុនថាជាអ្នកណានឹងធ្វើនាយករដ្ឋមន្ត្រីតែខ្ញុំមិននិយាយទេទុកឲ្យឆ្ងល់សូមពួកអ្នកប្រមូលកម្លាំងដោះស្រាយចំនួនផ្ទៃក្នុងជាជាងមករំខានខ្ញុំ